ង់សួរអត់ចង់សួរលោកគ្រូឯងចង់ថាមានធម៌ណាងាប់ចិត្តបរោះបរោះកុំឲ្យក្បត់ចិត្តភរិយាលោកគ្រូឥឡូវលើកលែងតែលោកគ្រូមួយប៉ុន្តែដឹងមិនដែរលោកគ្រូលើក កុំជឿខ្ញុំ ហ្នឹងឯងចង់ពងអានពងថាហ្នឹងដឹងមិនដែរហ្នឹងឯងព្រោះអត់ទាន់ដឹងដែរ។ បាទ នឹងមកពីយើងចង់ដោះស្រាយកិលេសគេ មេគាពធអត់ទៅដោះស្រាយកិលេសគេទេ ដោះស្រាយកិលេសខ្លួនឯង។ មេគាដែលត្រឹមត្រូវអត់មានរឿងទៅហាមប្តីមិនអោយក្បត់ទេ បរៀនចិត្តរហូតដល់ក្បត់ក៏មិនអីដែរ អានេះមិនត្រូវនិយាយមែន មិនមែនគ្រប់គ្រងឲ្យគាត់ក្បត់ទេ បើគាត់មិនក្បត់ល្អហើយ អញ្ចឹងណា បើគាត់មិនក្បត់ល្អហើយ តែបើគាត់ក្បត់ក៏ចិត្តនឹងនៅអត់អីដែរ អានឹងទៅជាមេគាត្រូវអនុវត្ត។ ចាលោកគ្រូ ខ្ញុំយល់ទេហ្នឹង ទោះយើងហាមមិនក៏ដោយ បើគេចង់ក្បត់នឹងធ្វើម៉េច ចឹងគាត់អត់បានលោកគ្រូណោះ។ បាទ ហើយមួយទៀត ទទួលបាននៅមិញ មួយទៀតខ្ញុំឆ្ងល់ ទទួលបាននៅមិញ ទទួលបានហើយលោកគ្រូ ហ្នឹងហើយ ហ្នឹងហើយ ទទួលបានថាគឺទទួលបានថារឿងថាបើគាត់យើងហ្នឹងហើយងាប់ខ្លួនយើង ងាប់ចិត្តយើង យើងមិនបាច់ទៅងាប់ចិត្តបរោះបរោះទេ។ ចា ហ្នឹងអាហ្នឹងថាស្រួល ប៉ុន្តែហេតុកើតឡើងមិនស្រួលដូចថាទេ ចឹងហើយបានត្រូវលាប់ជួបដែរលោកគ្រូ លាប់ជួបដែរហ្នឹង ប៉ុន្តែដូចងាប់បានដែរហ្នឹង លាប់ជួបដែរ ប៉ុន្តែខ្ញុំចង់និយាយចឹង ចង់ឲ្យបរោះបរោះគ្រប់រូបហ្នឹងគាត់យល់ពីចិត្តភរិយាផង កុំឲ្យតែគាត់ចិត្តបាត់ចិត្តភរិយាពេក។ ខ្ញុំគិតថារឿងហ្នឹងវាមិនសូវលើសគ្នាប៉ុន្មានទេ ប៉ុន្តែស្រីតែប្រុសចំហជាងប៉ុណ្ណឹងឯង ប្រុសគាត់មានទៅក្បត់ជាមួយប្រុសឯណា។ ហើយមួយទៀតចេះលោកគ្រូតែឆ្ងល់ទេ មួយទៀតឆ្ងល់ចេះ លោកយាយមួយចំនួន ហើយបងប្អូនមួយចំនួនគាត់ស្ដាប់ធម៌ គាត់ថាយល់ធម៌ ប៉ុន្តែអឺជួបគ្នាហ្នឹងតែនេះគាត់ចេះតែនិយាយគេគ្នាអីចាក់គ្នា នឹងដងគ្នាអញ្ចឹង។ ចា ឥឡូវចុះយើងកំពុងនិយាយគេដែរណា ញ៉ានិយាយគេប្តីខ្ញុំហ៎ អូយ ឥឡូវនឹងមិនកំពុងនិយាយគេ អូ នឹងនិយាយគេ ខ្ញុំស្មានថាអត់និយាយគេ និយាយអញ្ចឹង និយាយប្រាប់ទូពិតលោកគ្រូទាំងអស់គ្នា និយាយមិននិយាយខ្សឹបទេ នេះខ្សឹបដាក់មីក្រូ ហ្នឹងហើយ។ វាគាពធដែលត្រឹមត្រូវគឺរៀនដើម្បីតាមដានចិត្តខ្លួនឯង អភិវឌ្ឍចិត្តខ្លួនឯងឲ្យល្អ ចាលោកគ្រូ អញ្ចឹងណា ដល់ពេលយើងអនុវត្តបានទៅ ទើបយើងក្លាយជាមេស្រូបទាញ។ ចាលោកគ្រូ តែបើតន់យើងមិនតន់ក្លាយជាមេស្រូបទាញទេ ការនិយាយរបស់យើងគេស្ដាប់ឮតែពាក្យរអ៊ូតែប៉ុណ្ណោះ។ ចាលោកគ្រូ ចា ទោះយើងនិយាយត្រូវក៏ដោយ មែនទេ? ចា ពាក្យនិយាយត្រូវក៏ដោយ បានតែលោកគ្រូគេចេះតែជេរលោកគ្រូដែរ តែតាអញ្ចឹងមែនទេលោកគ្រូណោះ? ហ្នឹង វាមានហេតុគួរឲ្យជេរ។ ចា តែមានហេតុអញ្ចឹងដល់លោកគ្រូ បានមុខខ្ញុំវាសំតែគេជេរអញ្ចឹងមែន មុខលោកគ្រូអត់សំទេ សំហើយតែគេជេរ ខ្ញុំបានបី។ បាទ ចា អស់ចា អូ ចា សូមអនុមោទនា។